ចីវររបស់អាចារ្យគួរជ្រលក់ដោយឧបាយដូចម្ដេចណ? កាលអន្តេវាសិកជ្រលក់ចីវរត្រូវជ្រលក់ដោយប្រែត្រឡប់ឲ្យសព្វល្អ ម្យ៉ាងទៀតកាលបើហាលចីវរតំណក់ទឹកស្រក់មិនទាន់អស់នៅឡើយ អន្តេវាសិកកុំអាលដើរចេញ។ បើអន្តេវាសិកមិនទាន់បានប្រាប់អាចារ្យទេ មិនត្រូវឲ្យបាតទៅភិក្ខុពួកខ្លះឡើយ មិនត្រូវទទួលយកបាតរបស់ភិក្ខុពួកខ្លះទេ មិនត្រូវឲ្យចីវរទៅភិក្ខុពួកខ្លះទេ មិនត្រូវទទួលយកចីវររបស់ភិក្ខុពួកខ្លះទេ មិនត្រូវឲ្យបរិក្ខារទៅភិក្ខុពួកខ្លះទេ មិនត្រូវទទួលយកបរិក្ខាររបស់ភិក្ខុពួកខ្លះទេ មិនត្រូវកោរសក់ឲ្យភិក្ខុពួកខ្លះទេ មិនត្រូវឲ្យភិក្ខុពួកខ្លះកោរសក់ឲ្យទេ មិនត្រូវធ្វើបរិកម្មគក់ច្របាច់ឲ្យភិក្ខុពួកខ្លះទេ មិនត្រូវឲ្យភិក្ខុពួកខ្លះធ្វើបរិវាសកម្មឲ្យខ្លួនទេ មិនត្រូវធ្វើសេចក្តីខ្វល់ខ្វាយដល់ភិក្ខុពួកខ្លះទេ មិនត្រូវឲ្យភិក្ខុពួកខ្លះធ្វើសេចក្តីខ្វល់ខ្វាយបំរើខ្លួន មិនត្រូវធ្វើជាបច្ឆាសមណៈនៃភិក្ខុពួកខ្លះឡើយ មិនត្រូវយកភិក្ខុពួកខ្លះធ្វើជាបច្ឆាសមណៈនៃខ្លួន មិនត្រូវនាំយកបណ្ឌបាតទៅឲ្យភិក្ខុពួកខ្លះ មិនត្រូវឲ្យភិក្ខុពួកខ្លះនាំយកបណ្ឌបាតមកឲ្យខ្លួន។ បើអន្តេវាសិកមិនទាន់បានប្រាប់អាចារ្យទេ មិនត្រូវចូលទៅកាន់ស្រុក មិនត្រូវចូលទៅកាន់ព្រៃខ្មោច មិនត្រូវដើរចេញទៅកាន់ទិសឡើយ។ បើអាចារ្យមានជំងឺ អន្តេវាសិកត្រូវថែទាំដល់រាបដល់អស់ជីវិត ត្រូវទៅកំដរចាំត្រាតែអាចារ្យជាស្រឡះចប់អចរិយវត្ត។ មនាភិក្ខុទាំងឡាយ អាចារ្យត្រូវតែប្រតិបត្តិឲ្យល្អនឹងអន្តេវាសិក ឯការដែលប្រព្រឹត្តឲ្យល្អនឹងអន្តេវាសិកនោះ ដោយសេចក្តីតទៅនេះ។ មនាភិក្ខុទាំងឡាយ អាចារ្យត្រូវសង្គ្រោះទំនុកបំរុង ត្រូវអនុគ្រោះអាណិតអាសូរអន្តេវាសិកដោយការបង្រៀនបាលី ដោយការពន្យល់នៅសេចក្តីនៃអត្ថកថា ដោយឲ្យដំបូន្មាន ដោយព្រានប្រដៅ។ បើអាចារ្យមានបាត អន្តេវាសិកគ្មានបាត អាចារ្យត្រូវឲ្យបាតដល់អន្តេវាសិកប្រើប្រាស់ខ្លះផង ឬត្រូវធ្វើសេចក្តីខ្វល់ខ្វាយថាដូចម្ដេចណ បាតក៏បីកើតឡើងដល់អន្តេវាសិក។ បើអាចារ្យមានចីវរ អន្តេវាសិកគ្មានចីវរ អាចារ្យត្រូវឲ្យចីវរដល់អន្តេវាសិក ឬត្រូវធ្វើសេចក្តីខ្វល់ខ្វាយថាចីវរក៏បីកើតឡើងដល់អន្តេវាសិកដោយឧបាយដូចម្ដេចណ។ បើអាចារ្យមានគ្រឿងបរិក្ខារ អន្តេវាសិកគ្មានគ្រឿងបរិក្ខារ អាចារ្យត្រូវឲ្យគ្រឿងបរិក្ខារដល់អន្តេវាសិក ឬធ្វើសេចក្តីខ្វល់ខ្វាយថាគ្រឿងបរិក្ខារក៏បីកើតឡើងដល់អន្តេវាសិកដោយឧបាយដូចម្ដេចណ។ បើអន្តេវាសិកមានជំងឺ អាចារ្យត្រូវក្រោកពីព្រលឹមហើយឲ្យឈើស្ទន់ ឲ្យទឹកលំមុខក្រាលនៅអាសនៈ បើមានបបរត្រូវលាងភាជដាក់បបរហើយយកទៅឲ្យ។ កាលបើអន្តេវាសិកឆាន់បបរហើយ អាចារ្យត្រូវឲ្យទឹកហើយទទួលភាជធ្វើឲ្យទៀបស្រួល ហើយត្រូវលាងទុកដាក់ដោយល្អកុំឲ្យទង្គិចទង្គក់នឹងអ្វីឡើយ។ កាលបើអន្តេវាសិកក្រោកឡើង អាចារ្យត្រូវរើអាសនៈចេញ។ បើប្រទេសនោះមានសម្រាម អាចារ្យត្រូវបោះច្រាស់ប្រទេសនោះចេញ។ បើអន្តេវាសិកចង់ចូលទៅកាន់ស្រុក អាចារ្យត្រូវឲ្យស្បង់សម្រាប់ស្លៀក ត្រូវទទួលទុកនៅស្បង់សម្រាប់ផ្លាស់ប្ដូរ ត្រូវឲ្យវត្ថពន្ធចង្កេះ ត្រូវតម្រួតសង្ឃាដីនិងចីពរជាមួយគ្នាហើយឲ្យទៅ។ បាតដែលទទឹកត្រូវលាងជូតហើយឲ្យ ត្រូវកំណត់ទុកក្នុងចិត្តថាអន្តេវាសិកនឹងត្រូវត្រឡប់មកត្រឹមពេលស្មើនេះ ហើយត្រូវតែតាំងអាសនៈទុកចាំ ត្រូវបំរុងទឹកលាងជើង តាំងសម្រាប់កល់ជើង តាំងសម្រាប់ជូតជើង ត្រូវក្រោកទៅទទួលបាតនិងចីវរ ត្រូវឲ្យស្បង់សម្រាប់ផ្លាស់ ត្រូវទទួលយកស្បង់សម្រាប់ស្លៀក។ បើចីវរសើម ត្រូវសម្ដិលក្នុងទីដែលមានកម្ដៅមួយស្របក់ ប៉ុន្តែមិនត្រូវទុកចីវរក្នុងទីដែលមានកម្ដៅយូរទេ ត្រូវបត់ចីវរទុក។ កាលនឹងបត់ចីវរ ត្រូវបំផ្លើសជាយម្ខាងឲ្យហួសគ្នាប្រមាណ4ធ្នាប់ ហើយសឹមបត់ចីវរចុះដោយគិតថាកុំឲ្យចីវរបាក់ផ្នត់ត្រង់ពាក់កណ្ដាលឡើយ ហើយត្រូវដាក់នៅវត្ថពន្ធចង្កេះក្នុងផ្នត់ចីវរចុះ។ បើមានអាហារបិណ្ឌបាត អន្តេវាសិកត្រូវការឆាន់ អាចារ្យត្រូវឲ្យទឹកហើយនាំអាហារបិណ្ឌបាតចូលទៅចិត្ត ត្រូវសួរអន្តេវាសិកអំពីទឹកឆាន់។ បើអន្តេវាសិកឆាន់រួចហើយ ត្រូវឲ្យទឹករួចទទួលយកបាតចេញធ្វើឲ្យទៀបស្រួលកុំឲ្យទង្គិចទង្គក់ ត្រូវលាងឲ្យស្អាតរួចហើយត្រូវជូតឲ្យស្ងួតទឹក ហើយសម្ដិលក្នុងទីដែលមានកម្ដៅមួយស្របក់។ តែមិនត្រូវតុកបាតក្នុងទីដែលមានកម្ដៅយូរពេកទេ ត្រូវតុកបាតនិងចីវរ កាលនឹងតុកបាត ត្រូវកាន់បាតដោយដៃម្ខាង ទាបមើលទីខាងក្រោមគ្រែឬតាំងដោយដៃម្ខាង រួចសុំតុកបាត តែមិនត្រូវតុកបាតក្នុងទីមិនសមគួរឡើយ។ កាលនឹងតុកចីវរ ត្រូវចាប់ចីវរដោយដៃម្ខាង ជូតស្បៀងចីវរ ឬខ្សែចីវរដោយដៃម្ខាង ហើយត្រូវបត់ជាយចីវរខាងនោះឲ្យជាផ្នត់មកខាងនេះ រួចហើយសុំតុកចីវរចុះ។ កាលបើអន្តេវាសិកក្រោកឡើង អាចារ្យត្រូវរើអាសនៈ ត្រូវតុកដាក់ទឹកលាងជើង តាំងសម្រាប់កល់ជើង ទ្រនាប់សម្រាប់ជូតជើង។ បើប្រទេសនោះមានសំរាម អាចារ្យត្រូវបោះប្រទេសនោះចេញ។ បើអន្តេវាសិកចង់ងូតទឹក អាចារ្យត្រូវចាត់ចែងទឹកសម្រាប់ងូតឲ្យ។ បើត្រូវការដោយទឹកត្រជាក់ អាចារ្យត្រូវចាត់ចែងទឹកត្រជាក់ឲ្យ។ បើត្រូវការដោយទឹកក្តៅ អាចារ្យត្រូវចាត់ចែងទឹកក្តៅឲ្យ។ បើអន្តេវាសិកចង់ចូលទៅកាន់រោងភ្លើង អាចារ្យត្រូវសូនដុំលំអិតតុ ត្រូវផ្សើមដីស្អិតតុ រួចត្រូវនាំយកតាំងសម្រាប់រោងភ្លើងទៅ ហើយប្រគល់តាំងសម្រាប់រោងភ្លើងទៅអន្តេវាសិក។ ស្រេចហើយ ទទួលយកចីវរមកតុដោយឡែក រួចត្រូវឲ្យគ្រឿងលំអិត ត្រូវឲ្យដីស្អិតទៅអន្តេវាសិក។ បើអាចារ្យអាចនឹងចូលទៅកាន់រោងភ្លើងបាន ក៏គប្បីចូលទៅកាន់រោងភ្លើងចុះ។ កាលនឹងចូលទៅកាន់រោងភ្លើង ត្រូវយកដីស្អិតលាបមុខ រួចបិទបាំងទាំងខាងមុខខាងក្រោយ ហើយសុំចូលទៅកាន់រោងភ្លើង។ ត្រូវកុំអង្គុយត្បៀតជ្រៀតភិក្ខុចាស់ ត្រូវកុំហាលអាសនៈភិក្ខុខ្ចីៗ។ អាចារ្យត្រូវធ្វើបរិកម្មមានហុចដុំលំអិតជាដើមដល់អន្តេវាសិកក្នុងរោងភ្លើង។ កាលនឹងចេញពីរោងភ្លើង ត្រូវនាំយកតាំងសម្រាប់រោងភ្លើងចេញ ហើយបិទបាំងទាំងខាងមុខខាងក្រោយ រួចសុំយកចេញអំពីរោងភ្លើង។ សូម្បីក្នុងទឹក អាចារ្យក៏ត្រូវតែធ្វើបរិកម្មមានហុចដុំលំអិតជាដើមដល់អន្តេវាសិកដែរ។ លុះដល់អាចារ្យងូតរួចហើយ ត្រូវឡើងមកមុនអន្តេវាសិក ហើយត្រូវជូតខ្លួនឲ្យស្ងួតទឹក ហើយសុំស្លៀកស្បង់ រួចត្រូវជូតទឹកអំពីកាយរបស់អន្តេវាសិក រួចហុចស្បង់សម្រាប់ស្លៀក ហុចសង្ឃាដីទៅឲ្យអន្តេវាសិក រួចហើយត្រូវនាំយកតាំងសម្រាប់រោងភ្លើងចេញមកមុន ហើយត្រូវក្រាលអាសនៈ ត្រូវបំរុងទឹកលាងជើង តាំងសម្រាប់កល់ជើង ទ្រនាប់សម្រាប់ជូតជើង រួចត្រូវសួរអន្តេវាសិកអំពីទឹកឆាន់ក្នុងវិហារណាដែលអន្តេវាសិកនៅ។ បើវិហារនោះស្មោកគ្រោក បើអាចារ្យអាចនឹងបោះច្រាស់បាន ក៏គប្បីបោះច្រាស់ចុះ។ កាលនឹងបោះច្រាស់វិហារ ត្រូវនាំយកបាតនិងចីវរចេញទៅជាមុន ហើយត្រូវទុកដាក់ក្នុងទីគួរមួយ។ ត្រូវនាំយកគ្រឿងកម្រាលសម្រាប់អង្គុយទៅទុកក្នុងទីដ៏សមគួរ ត្រូវនាំយកពុកនិងខ្នើយទៅទុកដាក់ក្នុងទីដ៏សមគួរ។ កាលដែលនាំយកគ្រែទៅ ត្រូវធ្វើឲ្យទាបស្រួល កុំឲ្យត្រដុសនឹងផែនដី កុំឲ្យប៉ះសន្ទះទ្វារនិងក្របទ្វារ យកទៅទុកឲ្យល្អក្នុងទីដ៏សមគួរ។ កាលនឹងនាំយកតាំងទៅ ត្រូវធ្វើឲ្យទាបស្រួល កុំឲ្យត្រដុសនឹងផែនដី កុំឲ្យប៉ះសន្ទះទ្វារនិងក្របទ្វារ ហើយយកទៅទុកឲ្យល្អក្នុងទីដ៏សមគួរ។ ត្រូវយកទ្រនាប់គ្រែទៅទុកក្នុងទីដ៏សមគួរ ត្រូវនាំយកកន្ថោទៅទុកក្នុងទីដ៏សមគួរ ត្រូវនាំយកផែនក្តារសម្រាប់ផ្អែកទៅទុកក្នុងទីដ៏សមគួរ។ កម្រាលផែនដី អាចារ្យត្រូវចំណាំកន្លែងដែលគេក្រាលយ៉ាងណា ហើយនាំយកទៅទុកក្នុងទីដ៏សមគួរ។ បើវិហារមានគ្រឿងស្មុគស្មាញ សម្បុកពេញពាងជាដើម ត្រូវបោះទម្លាក់អំពីពិដានជាមុន រួចសុំបោះកន្លាតជ្រុងនៃសន្ទះបង្អួច។ បើជញ្ជាំងដែលគេលាបជ័ររុងមានពណ៌សៅហ្មង ត្រូវជ្រលក់កំណាត់សំពត់ រួចពូតចេញ ហើយសុំជូត។ បើផ្ទៃដែលគេលាបដោយពណ៌ខ្មៅមានពណ៌សៅហ្មង ត្រូវជ្រលក់កំណាត់សំពត់ រួចពូតចេញ ហើយសុំជូត។ បើផ្ទៃគេមិនបានលាបអ្វីទេ ត្រូវយកទឹកទៅប្រោះ ហើយសុំបោស។ ត្រូវកំណត់ទុកក្នុងចិត្តថា វិហារកុំបីស្មោកគ្រោកដោយធូលីឡើយ ហើយប្រមូលសំរាមយកទៅចាក់ចោលដោយឡែក។ លុះហាលគ្រឿងកម្រាលផែនដីហើយ ត្រូវគោះ រួចសារយកទៅ ក្រាលទុកកន្លែងដដែលវិញ លុះហាលទ្រនាប់គ្រែរួចហើយ ត្រូវជូតរួចនាំយកទៅទុកដាក់នៅទីដដែលវិញ លុះហាលគ្រែហើយត្រូវគោះរួចធ្វើឲ្យទាបស្រួលកុំឲ្យត្រដុសនឹងផែនដី កុំឲ្យប៉ះនឹងសន្ទះទ្វារនិងក្របទ្វារ រួចនាំយកទៅរៀបចំទុកដូចដែលវិញ លុះហាលតាំងរួចហើយ ត្រូវដុសលាងគោះឲ្យស្អាតហើយធ្វើឲ្យទាបស្រួលកុំឲ្យត្រដុសនឹងផែនដី កុំឲ្យប៉ះសន្ទះទ្វារនិងក្របទ្វារ រួចផ្សាយយកទៅរៀបចំទុកដូចដើមវិញ លុះហាលពុកនឹងខ្នើយហើយ ត្រូវដុសលាងគោះចេញហើយផ្សាយយកទៅរៀបចំទុកដាក់ដើមវិញ លុះហាលគ្រឿងកម្រាលសម្រាប់អង្គុយហើយ ត្រូវដុសលាងគោះឲ្យស្អាតហើយផ្សាយយកទៅរៀបទុកដូចដើមវិញ លុះហាលកន្ធោហើយ ត្រូវជូតឲ្យស្អាតរួចយកទៅទុកដាក់នៅទីដដែលវិញ លុះហាលក្តារសម្រាប់ផ្អែកហើយ ត្រូវជូតឲ្យស្អាតរួចនាំយកទៅទុកដាក់នៅទីដដែលវិញ ត្រូវរៀបទុកបាតនិងចីវរ កាលនឹងទុកបាតដៃម្ខាងត្រូវចាប់បាត ដៃម្ខាងត្រូវស្ទាបមើលក្រោមគ្រែឬក្រោមតាំងហើយសំទុកបាត តែកុំគប្បីទុកបាតលើទីដែលមិនសមគួរឡើយ កាលនឹងទុកចីវរ ដៃម្ខាងត្រូវចាប់ចីវរ ដៃម្ខាងត្រូវជូតស្បៀងចីវរឬខ្សែសម្រាប់ហាលចីវរ ត្រូវបត់ជាយខាងនោះឲ្យជាផ្នត់មកខាងនេះ រួចសំទុកចីវរចុះ បើខ្យល់បក់នាំធូលីមកពីទិសខាងកើត អាចារ្យត្រូវបិទបង្អួចខាងកើត បើខ្យល់បក់នាំធូលីមកពីទិសខាងលិច ត្រូវបិទបង្អួចខាងលិច បើខ្យល់បក់នាំធូលីមកពីទិសខាងជើង ត្រូវបិទបង្អួចទិសខាងជើង បើខ្យល់បក់នាំធូលីមកពីទិសខាងត្បូង ត្រូវបិទបង្អួចទិសខាងត្បូង បើរដូវត្រជាក់ អាចារ្យត្រូវបើកបង្អួចក្នុងវេលាថ្ងៃ ត្រូវបិទបង្អួចក្នុងវេលាយប់ បើរដូវក្តៅ អាចារ្យត្រូវបិទបង្អួចក្នុងវេលាថ្ងៃ ត្រូវបើកបង្អួចក្នុងវេលាយប់ បើបរិវេណស្មោកគ្រោកមិនស្អាត អាចារ្យត្រូវបោះទីបរិវេណចេញ បើបន្ទប់ស្មោកគ្រោកមិនស្អាត អាចារ្យត្រូវបោះបន្ទប់ចេញ បើរោងឆាន់មិនស្អាត អាចារ្យត្រូវបោះរោងឆាន់ចេញ បើរោងភ្លើងស្មោកគ្រោក អាចារ្យត្រូវបោះរោងភ្លើងចេញ បើបង្គន់ស្មោកគ្រោក អាចារ្យត្រូវបោះបង្គន់ចេញ បើគ្មានទឹកសម្រាប់ឆាន់ អាចារ្យត្រូវតម្កល់ទឹកសម្រាប់ឆាន់ បើគ្មានទឹកសម្រាប់ប្រើប្រាស់ អាចារ្យត្រូវតម្កល់ទឹកសម្រាប់ប្រើប្រាស់ បើទឹកក្នុងក្អមសម្រាប់លាងអាចគ្មានទេ អាចារ្យត្រូវចាក់ទឹកទៅក្នុងក្អមសម្រាប់លាងអាច បើសេចក្តីអត់សុខកើតឡើងដល់អន្តេវាសឹក អាចារ្យត្រូវបំបត្តិអត់សុខដោយខ្លួនឯង ឬត្រូវឲ្យគេជួយធ្វើឲ្យបាត់អត់សុខក៏បាន ឬត្រូវសម្ដែងធម្មកថាដល់អន្តេវាសឹក បើសេចក្តីសង្ស័យកើតឡើងដល់អន្តេវាសឹក អាចារ្យត្រូវជួយបន្ទោបង់ដោយខ្លួនឯង ឬត្រូវប្រើគេឲ្យជួយបន្ទោបង់ក៏បាន ឬត្រូវសម្ដែងធម្មកថាដល់អន្តេវាសឹក បើអន្តេវាសឹកមានទិដ្ឋិខុសកើតឡើង អាចារ្យត្រូវដោះស្រាយដោយខ្លួនឯង ឬត្រូវបង្គាប់គេឲ្យជួយដោះស្រាយក៏បាន ឬត្រូវសម្ដែងធម្មកថាដល់អន្តេវាសឹក បើអន្តេវាសឹកត្រូវគរុការបាត់គួរនឹងចូលបរិវាស អាចារ្យត្រូវធ្វើសេចក្តីខ្វល់ខ្វាយថា សង្ឃគួរឲ្យបរិវាសដល់អន្តេវាសឹកដោយឧបាយដូចម្តេចណ បើអន្តេវាសឹកគួរទាញអន្តរាបាត់ចូលមកក្នុងមូលបត្រ អាចារ្យត្រូវធ្វើសេចក្តីខ្វល់ខ្វាយថា សង្ឃក៏បីទាញអន្តរាបាត់ចូលមកក្នុងមូលបត្រចំពោះអន្តេវាសឹកដោយឧបាយដូចម្តេចណ បើអន្តេវាសឹកគួរដល់មានណត់ អាចារ្យត្រូវធ្វើសេចក្តីខ្វល់ខ្វាយ សង្ឃក៏បីឲ្យមានណត់ដល់អន្តេវាសឹកដោយឧបាយដូចម្តេចណ បើអន្តេវាសឹកគួរដល់អភិនកម្ម អាចារ្យត្រូវធ្វើសេចក្តីខ្វល់ខ្វាយថា សង្ឃក៏បីធ្វើអភិនកម្មចំពោះអន្តេវាសឹកដោយឧបាយដូចម្តេចណ បើសង្ឃចង់ធ្វើកម្មគឺតច្ចនីយកម្មក្តី និយសកម្មក្តី បពាជនីយកម្មក្តី បដិសារណីយកម្មក្តី ឧខេបនិយកម្មក្តីដល់អន្តេវាសឹក អាចារ្យត្រូវធ្វើសេចក្តីខ្វល់ខ្វាយថា សង្ឃមិនក៏បីធ្វើកម្មឬក៏បីបង្អោនទៅ ដើម្បីកម្មស្រាលដល់អន្តេវាសឹកដោយឧបាយដូចម្តេចណ បើកម្មគឺតច្ចនីយកម្មក្តី និយសកម្មក្តី បពាជនីយកម្មក្តី បដិសារណីយកម្មក្តី ឧខេបនិយកម្មក្តី សង្ឃបានធ្វើដល់អន្តេវាសឹកនោះរួចហើយ អាចារ្យត្រូវធ្វើសេចក្តីខ្វល់ខ្វាយថា ធ្វើដូចម្តេចណឲ្យអន្តេ ន្តេវាសិកគប្បីប្រព្រឹត្តដោយប្រពៃ គប្បីសម្របរោម គឺលែងប្រកែប្រកាន់ គប្បីប្រព្រឹត្តនៅការរើខ្លួនចេញចាកអាបត្តិ សង្ឃគប្បីរំងាប់នៅកម្មនោះ។ បើអន្តេវាសិកត្រូវការលាងចីវរ អាចារ្យត្រូវប្រាប់ថា អ្នកគប្បីលាងយ៉ាងនេះ ពុំនោះសោតត្រូវធ្វើសេចក្តីខ្វល់ខ្វាយថា ចីវររបស់អន្តេវាសិកគួរលាងដោយឧបាយដូចម្តេចណ? បើអន្តេវាសិកត្រូវការធ្វើចីវរ អាចារ្យត្រូវប្រាប់ថា អ្នកគប្បីធ្វើយ៉ាងនេះ ឬក៏ត្រូវធ្វើសេចក្តីខ្វល់ខ្វាយថា ចីវររបស់អន្តេវាសិកគួរធ្វើដោយឧបាយដូចម្តេចណ? បើអន្តេវាសិកត្រូវការនឹងដាំទឹកជ្រលក់ អាចារ្យត្រូវប្រាប់ថា អ្នកត្រូវដាំទឹកជ្រលក់យ៉ាងនេះ ពុំនោះសោតត្រូវធ្វើសេចក្តីខ្វល់ខ្វាយថា អន្តេវាសិកគួរដាំទឹកជ្រលក់ដោយឧបាយដូចម្តេចណ? បើអន្តេវាសិកត្រូវការនឹងជ្រលក់ចីវរ អាចារ្យត្រូវប្រាប់ថា អ្នកគប្បីជ្រលក់ចីវរបែបនេះ ឬក៏ត្រូវធ្វើសេចក្តីខ្វល់ខ្វាយថា អន្តេវាសិកគប្បីជ្រលក់ចីវរដោយឧបាយដូចម្តេចណ?